្រុសមិនចេះយំទេតើបានទឹកភ្នែកពីណាមកមែនអត់ជាកូនប្រុសមិនមែនមិនចេះឈឺចាំមិនចេះពិបាកចិនមិនចេះការទុកជាដើមនោះទេគេថាកូនប្រុសមិនចេះយំមែនហើយព្រោះបញ្ហាមិនមានបានអីយំទៅតាមពិតពាក្យថាកូនប្រុសមិនចេះយំនេះវាគ្រាន់តែជាភាសាមួយលួងបីដងហាមទឹកភ្នែកមិនឲ្យស្រក់ចុះមកការពារភាពជាអ្នកដឹកនាំភាពក្លាហានការតស៊ូហើយបង្កើនភាពរឹងមាំរបស់មនុស្សប្រុសតែប៉ុណ្ណោះសួរថាចូលបាកូនប្រុសមិនចេះយំហើយអ្វីចាំបាច់មានទឹកភ្នែកមកធ្វើអីដោយបទចម្រៀងមួយបានពោលថាទឹកភ្នែកបងស្រក់មិនមែនគ្មានបញ្ហានេះក៏បញ្ជាក់ឲ្យឃើញថាកូនប្រុសក៏មានបេះដូងជឿចាប់ដែររឿងអីដែលមិនយំទៅនោះរឿងការទុកនេះមិនមែនសង្កត់ធ្ងន់ទៅលើស្ត្រីស្ត្រីនោះទេមនុស្សប្រុសក៏ចេះការទុកដែរសូម្បីតែព្រះអានន្ទជាព្រះសាតាបណៈបុគ្គលក៏មិនអាចអត់ទ្រាំនឹងបញ្ហាដែលនាំឲ្យលោកហូរទឹកភ្នែកមកបានដែរនៅក្នុងថ្ងៃដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ដាក់ព្រះជន្មាយុសង្ខារនិងព្រះនិព្វាននៅពីក្រោយការពិតរបស់មនុស្សប្រុសមានបញ្ហាជាច្រើនដែលមនុស្សស្រីមិនអាចដឹងបានហើយមិនងាយចេញមកខាងក្រៅឲ្យអ្នកដទៃដឹងឡើយពេលខ្លះក៏ញញឹមឬក៏ធ្វើទឹកមុខធម្មតាស្ថានភាពជាក់ស្ដែងគឺដើម្បីលាក់បាំងរឿងមួយចំនួនមិនថារឿងនោះជាកត្តាការងារបញ្ហាគ្រួសារបញ្ហាប្រពន្ធកូនបញ្ហាសេដ្ឋកិច្ចបញ្ហាសង្គមជាដើមនោះទេបើទោះបីជាយ៉ាងណាក៏ដោយខ្ញុំសង្កេតឃើញថាមិនមែនតែបុរសនោះទេដែលពូកែលាក់បាំងរឿងទាំងនេះស្ត្រីក៏ពូកែណាស់ដែរតែបើប្រៀបធៀបទៅនឹងបុរសពិតវិញនោះគឺពិតជាពូកែអត់ធ្មត់ជាងខ្លាំងណាស់ភេទជាបុរសត្រូវបានព្រះពុទ្ធចាត់ទុកថាជាដំភេទប្រែថាភេទដ៏ប្រសើរព្រោះជាបុគ្គលដែលមានភ័ព្វសំណាងអាចសាងភ្នួរដើម្បីក្លាយខ្លួនជាព្រះពុទ្ធបានបើមានបុណ្យបារមីគ្រប់គ្រាន់ក្នុងបច្ចុប្បន្នជាតិនេះការជាមនុស្សប្រុសមិនមែនសុទ្ធតែសំណាងគ្រប់គ្នានោះទេអ្នកខ្លះជាកូនអ្នកក្រខ្លះជាកូនកំព្រាខ្លះទៀតជាក្មេងចង្រៃដល់សង្គមខ្លះជាមនុស្សមិនមានសតិគ្រប់គ្រាន់ខ្លះជាមនុស្សមានអវិជ្ជាមិនពេញលេញជាដើមរួមសេចក្តីមកគឺគ្រប់យ៉ាងអាស្រ័យលើកម្មជាអ្នកចាត់ចែងក្នុងភាសាធម៌បានហៅថាកម្មណាវតតេលោកោសត្វលោកប្រព្រឹត្តទៅតាមកម្មក្នុងមួយជាតិនេះអ្នកកើតមកតែម្ដងហើយស្លាប់ទៅវិញក៏តែម្ដងដែរបើអាចមានពេលវេលាគ្រប់គ្រាន់គួរតែបង្កើតឱកាសសាងឧបនិស្ស័យឲ្យខ្លួនឯងដើម្បីបានស្គាល់រសជាតិនៃការប្រព្រឹត្តប្រតិបត្តិក្នុងភេទជាបព្វជិតឲ្យបានម្ដងទោះបោះយូរឬក៏ឆាប់ក៏ដោយសំណាងដែលធំបំផុតរបស់កូនប្រុសនោះគឺជាបុរសមានដើមទ្រូង5ហាត់ពិតប្រាកដតើអ្វីទៅដែលថាកូនប្រុសដើមទ្រូង5ហាត់នោះតាមពិតពាក្យនេះជាពាក្យដែលបរមបរាណបានពោលតតគ្នាដែលមានអត្ថន័យ2យ៉ាងគឺ1ដោយន័យត្រង់គឺសំដៅយកសម្ភារៈមួយបែបរបស់ព្រះសង្ឃប្រើប្រាស់រៀងរាល់ថ្ងៃដែលយើងនិយមហៅថាវត្តពុនដែលមានប្រវែង5ហាត់ស្មើនឹង2ម៉ានកន្លះគឺជាប្រវែងនៃក្រណាត់សំពត់ដែលព្រះសង្ឃយកមកប៉ុតទ្រូងចងក្រវ៉ាត់ពីលើចីវរជុំវិញទ្រូងរបស់លោក2ដោយន័យធៀបក្នុងសង្គមខ្មែរកូនប្រុសដែលបានបួសរៀនតែងតែជាមនុស្សដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ទាំងផ្នែកចំណេះដឹងទាំងក្រមសីលធម៌រស់នៅនិងវិជ្ជាជីវៈដែលស្ដែងចេញពីសីលធម៌ទាំង5នៃមេរៀនរបស់ព្រះពុទ្ធគឺ1មិនសម្លាប់សត្វឬប្រមាថបៀតបៀនជីវិតអ្នកដទៃ2មិនលួចឆក់ទ្រព្យសម្បត្តិអ្នកដទៃ3មិនអសីលធម៌ប្រព្រឹត្តខុសក្នុងប្រពន្ធកូនអ្នកដទៃដែលយើងហៅថាដាច់កាមេ4មិនកុហកមិនឆោតបោកអ្នកដទៃជាបុគ្គលស្មោះត្រង់5មិនសេពគ្រឿងស្រវឹងមានសុរានិងគ្រឿងញៀនជាដើមក្នុងបច្ចុប្បន្ននេះអាចតែនិយាយពាក្យនេះច្រើនតែគិតដល់មនុស្សប្រុសដែលមានចិត្តក្លាហានតស៊ូទើបថាជាកូនប្រុសដើមទ្រូង5ហាត់កាលពីបុរាណប្រជាជនខ្មែរភាគច្រើនមានចំណេះដឹងជ្រៅជ្រះគឺត្រូវរៀននៅឯវត្តព្រោះវត្តគឺជាគ្រឹះស្ថានតែមួយគត់ដែលមាននៅឯកសារគ្រប់គ្រាន់មានគ្រូល្បីៗដែលសព្វសឹងតែជាព្រះសង្ឃកូនស្រីមិនត្រូវបានរៀនច្រើនដោយកូនប្រុសនោះទេព្រោះចាស់បុរាណច្រើនគិតថាស្រីវិលចង្ក្រានមិនជុំឬខ្លាចកូនស្រីចេះសរសេរសម្បត្តិស្នេហាផ្សេងៗដែលខុសនឹងរឿងប្រពៃណីដូច្នេះសម័យនោះស្រីៗឲ្យតែនៅផ្ទះធ្វើកិច្ចការផ្ទះ
ឬរៀនបន្តិចបន្តួចនៅផ្ទះដោយខ្លួនឯងតែប៉ុណ្ណោះមានតែកូនប្រុសតែប៉ុណ្ណោះនោះទេដែលមានសិទ្ធិរៀនគ្រប់គ្រាន់ការលើកឡើងយ៉ាងនេះខ្ញុំមិនមែនបានន័យថាស្ត្រីមិនមែនជាបុគ្គលដ៏ឧត្តមនោះទេណាព្រោះថាស្ត្រីអាចមានភាពអស្ចារ្យដែលបរិមមិនអាចធ្វើបានជាតួយ៉ាងគឺនាងអាចពោពោះនិងប្រសូតនៅបុត្របាននោះអីពីខ្ញុំឡ.ស.ឡ.